នៅប្រុសមកកកមិនបានយើងមកស្រឡាញ់មកស្រឡាញ់អីខ្ញុំនឹង មិនសួរបេះដូងខ្ញុំទៅខ្ញុំមិនដឹង ណាខ្ញុំសួរមែនតើណា ហើយអូនក៏និយាយមែនតើដែរ ណាកុំមើលមុខខ្ញុំពេកខ្ញុំអៀនណាស់ណា មិនមើលក៏បានដែរនិយាយអញ្ចឹងពេលរៀនចុចយើងចង់ធ្វើការងារអី ខ្ញុំចង់ធ្វើជាពេទ្យ ហើយការងារមកកកមិនស្រឡាញ់មិនស្រឡាញ់អីពេទ្យវិញហ៎ ស្រួលពេលយើងឈឺបានមើលថែយើងនោះអី អូយដឹងអីទេមកហែងអើយចេះស្វីតទៀត អូរឿងមានក្រខ្ញុំមិនគិតទេខ្ញុំខ្លាចតែស្រឡាញ់ប៉ះប្តីគេតើហើយនិយាយចឹងបើអញមានគ្រូសានៅ អូខ្ញុំហ្នឹងហើយអូខ្ញុំដល់មកធ្វើការបាត់ហើយអ្នកស្រី ហឹមពៅថ្ងៃហ្នឹងមិនបាច់ធ្វើការទេ អូអត់កើតទេអ្នកស្រីបើខ្ញុំអត់ទៅធ្វើការអត់មានលុយចាយទេ បើអញបាច់ភ័យទេចាំខ្ញុំចាំ អើរួចបានធូរបន្តិចដែរម៉ែវា គ្មានទេឪវាអើយក្តៅតិចក្តៅតិច អើរួចពេទ្យមកពិនិត្យព្រឹកមិញហ្នឹងពេទ្យថាឈឺអី ពេទ្យគេថាខ្ញុំនឹងគ្រុនឈាមឪវាអើយខ្ញុំពិបាកចិត្តដល់ហើយមិនដឹងបានលុយណាឲ្យថ្លៃពេទ្យគេទេនេះ អូខ្ញុំភ្លេចតានេះឯងលុយ ហើយឯងបានលុយនឹងមកពីណាមកឯងប្រាក់ខែមិនតាន់បើកណាឯង ជំរាបមិញហ្នឹងម៉ែវាខ្ញុំជួយចាប់ចោលហើយគេឲ្យខ្ញុំ100 ហើយឯងទៅយកពីគេមកធ្វើអីឯងមិនឲ្យគេវិញទៅ ពេលហ្នឹងខ្ញុំប្រកែកដែរប៉ុន្តែគេចេះតែបខំហើយណាមួយមើលទៅគេដូចជាមានដល់ហើយឯងអើយ ហើយអ្នកឲ្យនឹងស្រីឬមួយក៏ប្រុសឯង អូស្រីសាច់ឈាមគេអ្នកមានតែហ្មងណា ឪវាអញសំណាងបានជួបអ្នកមានប៉ុនត្មង អើអើអញ្ចឹងខ្ញុំរើទៅធ្វើការសិនហើយម៉ែវា តែប៉ុណ្្នឹងបានលុយឲ្យថ្លៃពេទ្យហើយអរគុណហើយម្ចាស់លុយអើយ ណែកូនឯងរត់ទៅណា កូនសុំតរលេងតិចមកណាម៉ាក់ អាហើយទៅជាមួយអាណា ទៅមួយអាញាហ្នឹងម៉ាក់មានទៅមួយពីណា អើទៅជាមួយអាញាឲ្យច្បាស់ទៅជាមួយអាញាអត់មានទៅលួចជួបអានងទៀតទេណា ចាម៉ាក់កូនដឹងហើយ ហូយមិនតាំងស្អីវាទេឲ្យអញចាំនឹងយូរ ហ៊ីមនុស្សនិយាយមកធ្វើដូចម៉ាក់អញស្រួលសុំអញ្ចឹង ហើយបន្តខ្លួនឯងមានមិនកាច់ជីទៅ ឈួតបន្តអញម៉ាក់អញដាក់ GPS ហ្នឹងមិនបាច់គាត់ដឹង អើហើយទៅណា ទៅជួបបងហេហ្នឹងឯងលឿនៗទៅ ហ៎ពៅតានេះពៅជិះសិន អ្នកស្រីមានការអីហ្នឹង ហើយបើឯងទៅណាមកណា អូខ្ញុំជិះទៅធ្វើការហ្នឹងហើយនឹងទៀតអ្នកស្រីមែន ចាពៅហ្នឹងហើយផ្ទះខ្ញុំហ៎ អូយទៀតអ្នកស្រីធំដល់ហើយ អូយពៅអើយធំទៅផ្ទះទេតែគ្មានណានៅទេ ហើយចុះប្តីអ្នកស្រីទៅណា ហឹមខ្ញុំគ្មានប្តីមកពីណាខ្ញុំម៉ាយទៅតោះពៅជួយអាទៅចូលលេងតែខ្ញុំសិនទៅហឹមខ្ញុំនៅតែមិនអស់ចិត្តល្ងាចមិញណាគុំទៅបានពៅទំអីនឹងចប់ហ្មង អូអត់អីទេអ្នកស្រីហើយអ្នកស្រីទៅណាមកណីចេះប្រយ័ត្នប្រយែងខ្លួនផង ហឹមផ្ទះនេះហ៎បើសិនជាមានមនុស្សប្រុសម្នាក់អាជួយមើលការខុសត្រូវដឹងល្អមិនទេ ហើយអ្នកស្រីមិនរើមួយដែរទៅ អើយពៅអើយខ្វះអីអ្នកស្រឡាញ់ខ្ញុំតែខ្ញុំនេះមិនត្រូវចិត្តមកចាប់ចិត្តតែប្អែងមួយអូយពៅអើយខ្ញុំច្រឡោមមើលមាត់វិញ ដឹងអីទេអ្នកស្រីចូលចិត្តនិយាយលេងសើចច្រើនណាហើយបើសិនជានិយាយមែនណាក៏ខ្ញុំមិនហ៊ានដែរព្រោះអីខ្ញុំក្រណាស់ អូរឿងមានក្រខ្ញុំមិនគិតទេខ្ញុំខ្លាចតែស្រឡាញ់ប៉ះប្តីគេតើហើយនិយាយចឹងបើអញមានគ្រូសានៅ អូខ្ញុំហ្នឹងហើយអូខ្ញុំដល់មកធ្វើការបាត់ហើយអ្នកស្រី ហឹមពៅថ្ងៃហ្នឹងមិនបាច់ធ្វើការទេ អូអត់កើតទេអ្នកស្រីបើខ្ញុំអត់ទៅធ្វើការអត់មានលុយចាយទេ បើអញបាច់ភ័យទេចាំខ្ញុំចាំ អាឡូពៅអើប្តីឯងទៅណាបានមកធ្វើការគាត់ទៅបាត់តាំងពីថ្ងៃមែនតាពៅ មានកធឿនអញលឺទៅបាត់បាត់ហ្នឹងថ្ងៃបាត់គោមែន យាយអើយប្តីខ្ញុំគាត់ថាទៅធ្វើការរួចអ្នកនៅកន្លែងនោះតែមកថាអត់ឃើញគាត់ អូបើតាមអញគិតទៅណាមានកធឿនអាថាច្បាស់ជាមានស្រីហ៎ ខ្ញុំមិនជឿទេយាយអើយប្តីខ្ញុំគាត់ល្អណាស់គាត់មិនទៅធ្វើចង់ចង់ទេ បើចង់វាទៅណា អូប្រហែលជាគាត់កង់ធ្លាយកង់ខូចអីទៅដឹងយាយ កធឿនកធឿន ចាយាយ តែកថាឡើងមកងាប់តែ ហើយយាយឯងក៏មកចង្រៃម៉ែ មនុស្សនិយាយទៅអញ្ចឹងខ្ញុំបាត់គេហៅទៅវាយ អើយព្រះអង្គអើយព្រះអង្គកុំឲ្យឪវាកើតអីឯសោះ អឺចសានេះឡាក់គេរសជាតិផ្អែមហើយនេះឆ្ងាញ់ហ្មងណា ហឹមចំណែករសជាតិសាច់អាំងនេះក៏ឆ្ងាញ់ដែរទៅ បើយើងបានញ៉ាំជាមួយបាយដាក់ជាមួយមីទៀតណាកាន់តែអែហ្មងណា អញគ្រាន់ឃើញមុខអន្តីភ្លាមហេវហ្មង អាហេវហេវមើលហេវបាយកោអីអា ហឹមអាស្អប់អាណាជួបតាហ្នឹងមែនណា អេគេស្អប់ឯង អេគេស្អប់អញតាមិនស្អប់អញណា បើប្រកែកគ្នាអញសក់ទាំងពីរហ្នឹង កូនញ៉ាណៃស្អប់បងអត់ ហឹមបើនិយាយរឿងស្អប់ស្អប់ដូចអាចចឹង មកឆ្ងល់ដល់ហើយពីណាណៃណាមួយណាសង្សារបែកក្បាល យើងហើយវាមិន ចង់ឲ្យមុនមិនបានឃើញវាដឹកដែនញ៉ា ថ្ងៃមុនណាយើងគ្រាន់តែប្រេងពួកឯងលេងទេ មិនប្រេងទៅពួកវាប្រេងដល់ទាំងអញទៀតហ៎ និយាយច្រើនណាស់ឈប់នាំជួបបងហែងទៀតឡើយ អឺកុំធ្វើអញ្ចឹងមើលមិត្តភ័ក្ដិអញធ្វើលេងតើ អីនោះបងហែងទៅជួបលឿនលឿនណា ណែនៅហ្នឹងណាអត់មានទៅណា សងជួបនារីម្នាក់ដែរសាមញ្ញធម្មតាមិនប្រាថ្នាល្អឥនខ្ចោមានបេះដូងស្មុំមិនលួចលក្បន់សាវ៉ា ចុះអូនមានបានសាវ៉ាណា ហឹមតៃហើយមកធ្វើអី ហឹមមើលគេសួរមករយយើងនឹងឯង ហើយមកជួបខ្ញុំចឹងខ្លាចម៉ាក់ខឹងឯង អត់ផងព្រោះឯងក៏អត់ដឹងថាខ្ញុំមកជួបយើងផងហ្នឹង ខ្ញុំសួរយើងមួយបានអត់ទៅ កុំថាមួយដល់ក៏បានដែរឲ្យតែបងឯងសួរ នៅប្រឹងមកកកមិនបានយើងមកស្រឡាញ់មកស្រឡាញ់អីខ្ញុំហ្នឹង មិនសួរបេះដូងខ្ញុំទៅខ្ញុំមិនដឹង ណែខ្ញុំសួរមែនតើណា ហើយអូនក៏និយាយមែនតែនដែរ ណែកុំមើលមុខខ្ញុំពេកខ្ញុំអៀនណាស់ណា មិនមើលក៏បានដែរនិយាយអញ្ចឹងពេលរៀនចប់យើងចង់ធ្វើការងារអី ខ្ញុំចង់ធ្វើជាពេទ្យ ហើយការងារមកកកមិនមិនស្រឡាញ់មិនស្រឡាញ់អីពេទ្យវិញហ៎ ស្រួលពេលយើងឈឺបានមើលថែយើងនោះអី អូយដឹងអីទេបងហែងអើយចេះស្វីតទៀត មួយដៃមួយដៃដៃធុយចេញធុយចេញ ហើយកាត់អីហ្នឹងយាយ អូយប្រកាច់ធុយចេញទៅអញលិចឥឡូវហើយ ណែយាយខ្ញុំមកអង្គុយកន្លែងហ្នឹងបានមុនណា អញដឹងថាកន្លែងហ្នឹងឯងមកបានមុនហើយតែកន្លែងហ្នឹងកន្លែងអញអាចតោះពួកឯងញ៉ៃនេះទៅអញមើលផង អឺដឹងស្អីទេយាយ អើយឪវេអើយឪវេមិនដឹងមិនម៉ាល់ហើយទេស្មាននឹងឲ្យមិនទាន់មកដល់ផ្ទះទៀត អេម៉ែវាស្មានហ្នឹងឯងមិនទាន់ឡើងលើផ្ទះទៀត ហើយឪវេឯងទៅណាហ៎ស្មាននឹងតាមមក ណែមិនឯងនិយាយអញ្ចឹងឯងខ្ញុំទៅធ្វើការអី ទៅធ្វើការល្មិចមកកន្លែងធ្វើការគេទេមកថាមិនឃើញឯងផងហ្នឹង អូពួកនឹងចេះតែនិយាយលេងជាមួយឯងហ្នឹងណាការពិតណាខ្ញុំនៅធ្វើនងដែរតា អូអញ្ចឹងទេឪវេខ្ញុំខំតែភ័យ អើទៅទៅទៅឡើងសម្រាប់ ឪវេឯងងូតទឹកលឿនលឿនទៅអាំងហូបបាយ បាទបាទខ្ញុំដឹងហើយ ឥឡូវនេះដែរខ្ញុំសូមណែនាំជាមួយនឹងសរសៃនៀកឡាគីសរសៃនៀកឡាគីមានពីររសជាតិគឺរសជាតិផ្អែមហឹរនិងរសជាតិសាច់អាំងស្រួយស្រួយជ្រប់ជ្រប់ញ៉ាំឆ្ងាញ់ជក់មាត់សរសៃនៀកឡាគីជាអាហារសម្រន់គួរមានក្នុងផ្ទះសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬមីកាន់តែឆ្ងាញ់ងាយស្រួលយកតាមខ្លួនឬធ្វើដំណើរកម្សាន្តនានាគ្រាន់ជាម្ហូបក្លែមងាយងាយបងប្អូនអាចរកទិញសរសៃនៀកឡាគីបាននៅគ្រប់ទីផ្សារនិងតាមទូលវ័នចំហួយក្បែរផ្ទះបងប្អូនបាន។